នេះគឺជា skin care ទាំង6មុខដែលអ្នកទាំងអស់គ្នាគួរតែមានបើសិនជាអ្នកទាំងអស់គ្នាចង់បានស្បែកមុខសស្អាតភ្លឺម៉ត់រលោងតាមបែបធម្មជាតិចាប់ផ្ដើមដំបូងគេគឺជាមួយនឹង foam លាងមុខវីតាមីន C ដែលធ្វើឲ្យស្បែកមុខសភ្លឺថ្លាជួយកាត់បន្ថយស្នាមឲ្យខ្មៅនិងកម្ចាត់ជាតិខ្លាញ់មិនល្អនៅលើស្បែកមុខជាពិសេសគឺរក្សាសំណើមបានល្អមែនទែនបន្ទាប់មកទៀតគឺអបជាមួយនឹង gel វីតាមីន C ដែលជួយកាត់បន្ថយទៅលើស្នាមឲ្យខ្មៅជួយការពារស្បែកពីការរលាករមាស់ជាពិសេសគឺដល់សំណើមធ្វើឲ្យមុខរបស់យើងនឹងសភ្លឺថ្លាតាមបែបធម្មជាតិបន្តមកទៀតគឺជាមួយនឹងការលាបសេរ៉ូមដែលមានជាមួយនឹងវីតាមីន C ក៏ដូចជា collagen ដែលជួយរក្សាសំណើមដល់ស្បែកមុខបានខ្ពស់មែនទែនក៏ដូចជាធ្វើឲ្យមុខសភ្លឺផងដែរគ្រីមវីតាមីន C គឺផ្ដល់សំណើមដល់ស្បែកបានជ្រៅមែនទែនជាពិសេសគឺល្អក្នុងការបំបត្តិស្នាមឲ្យខ្មៅក៏ដូចជាអាចម៍រុយធ្វើឲ្យមុខរបស់យើងនឹងសភ្លឺស្អាតបំប៉នស្បែកមុខឲ្យហាប់ណែនផងដែរនេះគឺជាគ្រីមការពារកម្ដៅថ្ងៃ Dr. JK4 ដែលមាន SPF 50បូកជាមួយនឹង PA បូកដល់ទៅ3មានជាតិវីតាមីន C ជួយបំប៉នស្បែកមុខឲ្យសភ្លឺថ្លាការពារកម្ដៅថ្ងៃបានខ្ពស់ហើយនេះគឺជាគ្រីមការពារកម្ដៅថ្ងៃមួយប្រភេទទៀតដែលមានជាតិ tone up ធ្វើឲ្យស្បែកមុខសភ្លឺប្រឆាំងភាពចាស់និងស្នាមជាជ្រុនការពារពីកម្ដៅថ្ងៃជាពិសេសគឺសម្រួលដល់ស្បែកងាយប្រតិកម្មផងដែរ។